បាទសូមគោរពអនុញ្ញាតជម្រាបសួរបងប្អូនទាំងអស់គ្នាផងដែរបាទឥឡូវហ្នឹងគឺយើងមករៀនភាសាចិនខ្ញុំជាអ្នកបាទម្ដងម្នាក់ម្នាក់អានម្នាក់អ្នកបកប្រែOK ទាំងអស់គ្នាខ្ញុំបាទឈ្មោះថនចន្ទថេតជាអាណាព្យាបាលរបស់ឈ្មោះធី ធីចាណាំរ៉ា OK មានអាយុប៉ុន្មានឆ្នាំហើយឡូវ 10ឆ្នាំហើយ 10ឆ្នាំហើយណាទីម៉ាន ទី5 នៃសាលា ដល់ធំសសងភេ នៅភូមិ ប្រូ ឃុំអីគេដាក់មក ស្រង់សកលសេខេត្តកំពង់ស្ពឺ លេខទូរស័ព្ទប៉ាលេខម៉ាន គឺក3ក3ក2កគូកបាត់អត់ដឹងទេ OK តោះយើង大家好，我叫小明， សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះសៀវមីង 我今年6岁了， អឺខ្ញុំមានអាយុ6ឆ្នាំហើយ 我住在一个有花园的小房子里。 ខ្ញុំមានផ្ទះតូចមួយនិងសួនច្បារ 我家有四口人，爸爸妈妈、姐姐还有我。 អឺខ្ញុំមានសំគ្រួសាររបស់ខ្ញុំមានសមាជិក4នាក់ប៉ាម៉ាក់ណាប៉ាម៉ាក់ចែចែបងស្រីនិងខ្ញុំអ្នកទៀត 我们还有一只小狗，它叫嘟嘟。 ពួកយើងថែមទាំងមានកូនឆ្កែមួយឈ្មោះគាត់ឈ្មោះថាទូទូ 我喜欢吃米饭和香 អូយ 蕉。 ទៅទៀតខ្ញុំខ្ញុំខ្ញុំចូលចិត្តញ៉ាំមីឆានិងចេក OK តោះអានម្ដង ណា អានចិនម្ដងខ្ញុំបកប្រែម្ដង បើមកមកស្អាតឡើងមកកនោះ តើលឿនចាប់ឡើយ 大家好，我叫小明。 សួស្តីទាំងអស់គ្នាខ្ញុំឈ្មោះសែវមីង 我今年六岁了。 បើជីងនៀនហី นั่ง ថាមកទៀតមក 我今年六岁了。 ខ្ញុំមានអាឆ្នាំនេះខ្ញុំមានអាយុ6ឆ្នាំហើយ 我住在一个有小花园的小 ហ្វា 呃房间里。 ខ្ញុំនៅ គ្រួសារ ខ្ញុំនៅផ្ទះខ្ញុំនៅផ្ទះតូចមួយមានសួនច្បារ 呃，我家有 ខូរិន 我家有三口人。爸 ក្រុមគ្រួសារ 爸、 របស់ខ្ញុំមាន4នាក់ 爸爸妈妈、姐姐还有我。 ប៉ាប៉ាម៉ាម៉ាចេចេប៉ុន្តែខ្ញុំផងដែរ 我们还有一只小狗，它叫嘟嘟。 ពួកយើងមានកូនឆ្កែមួយគាត់ឈ្មោះថាគាត់ឈ្មោះថាទូទូ 我我喜欢 ស៊ីហ៊ុន 喜欢蓝，我喜欢吃米饭和香蕉。 អឺខ្ញុំចូលចិត្តញ៉ាំមីឆាហើយនឹងចេកផងដែរ 爸公婆， OK ដាក់ចូល 每个。